លេងទេតាមពិតទៅយើងត្រូវដឹងថាតាំងពីសម័យមហានគរតាំងពីសម័យបុរាណតាំងពីសម័យបុរេដល់មកសម័យកសាងប្រាសាទអង្គរវត្តណាមានអ្នកណាប្រាប់ខ្ញុំថាគេកសាងអង្គរវត្តដោយសារគេយកភីសាទៅហូបទេឆ្លើយមានអ្នកណានិយាយប្រាប់ខ្ញុំថាគេកសាងអង្គរវត្តយកតៅហ៊ូទៅហូបទេប្រាប់មកអត់មានផងហ្នឹងនំចប់សឡោខ្មែរនំចប់បងឈីសំឡោប្រហើសឡោបុកខ្មែរអញ្ចឹងតាំងពីសម័យបុរេប្រវត្តិសាស្ត្រដល់សម័យមហានគរកសាងអ្វីដែលជាអច្ឆរិយៈសម្រាប់ពិភពលោកគេទទួលស្គាល់ដោយសារតែកម្លាំងដែលចេញអំពីជីវជាតិនៃសំឡោម៉ៃគឺសំឡោខ្មែរហ្នឹងឯងមានណាយកចិត្តទៅដាក់គិតច្រើនទេថាធម្មពលនៃសំឡោម៉ៃធម្មពលនៃសំឡោខ្មែរម៉ៃនេះគឺខ្មែរតើបានយកចិត្តទៅដាក់គិតថាសំឡោម៉ៃនឹងមានអីខ្លះទេមកទស្សវត្សទី21អ្វីដែលយើងមានការបន្ទិលកូនចំនួនក្រោយរបស់យើងអត់បានដឹងសំឡោខ្មែរនឹងសំឡោម៉ៃនឹងមានអីខ្លះទេត្រូវមានអ្នកស្រាវជ្រាវដើម្បីចង់ដឹងសំឡោខ្មែរមានអីខ្លះអ្នកក្រៅស្រុកក៏មានដែរនៅប្រទេសបារាំងក៏មាននៅប្រទេសអូស្ត្រាលីក៏មានឥឡូវនៅប្រទេសខ្មែរយើងក៏មានហើយជាលទ្ធផលចេញមកពីការសិក្សាពីបញ្ញាសាស្ត្រហ្នឹងគេបង្កើតនៅការស្រាវជ្រាវមួយអំពីសំឡងខ្មែរអញ្ចឹងវាធ្វើឲ្យយើងចាប់អារម្មណ៍ថាហេតុអ្វីបានជាយើងបាត់បង់នៅមុខម្ហូបខ្មែរហើយបែរជាកូនចៅជំនាន់ក្រោយយើងអត់ស្គាល់មុខម្ហូបខ្មែរកត្តាមាន3ដែលយើងត្រូវនិយាយ1ម្ដាយមិនលេះស្លោឲ្យតែស្លោឲ្យណា2ម្ដាយស្លោតែមិនដែលយកចិត្តទៅដាក់អប់រំកូនចៅនោះឲ្យដឹងថាសំឡោម៉ែឯងសំឡោខ្មែរឯងមានអីខ្លះត្រូវហើយតំបន់បាត់ដំបងតំបន់ភ្នំពេញតំបន់ស្វាយរៀងកញ្ចេះស្ទឹងត្រៃខុសគ្នាប្រភេទនៃការស្លោទទួលស្គាល់បន្ទាប់បីណាក៏ដោយតែនោះហើយគឺជាលំដាប់នៃការបង្កើតនៅរចនាកាយលំអពីចំនួនមួយទៅចំនួនមួយដើម្បីឲ្យសំឡោខ្មែរហ្នឹងវិញមានតម្លៃមានការតេទៀងនឹងមានប្រសិទ្ធភាពនៅក្នុងសង្គមប៉ុន្មានអត់ដែលស្រោចកូន1 2ម៉ែស្លោដែរប៉ុន្តែម្នាក់ដឹកដៃកូនចូលផ្ទះបាយដើម្បីដឹងថាស្លោអីម្ហូបអីធ្វើអីទី3ទៀតកូនមួយចំនួនគិតចេញអំពីផ្ទះបាយម៉ែប៉ុន្តែគេទៅចូលរួមជាមួយផ្ទះបាយចិនចឹងហ៎ផ្ទះបាយសៀមសាច់អាំងពិសេសមុខថាហូតើអូសាច់អាំងពិសេសបែបចិនហូតើអូអត់ដែរយកចិត្តទុកដាក់គិតអំពីសាច់អាំងពិសេសខ្មែរទេដែលមានលាយគ្រឿងស្ក្រៃដែលមានរសអត់ហើយមិនអញ្ចឹងទេគេទៅចូលផ្ទះបាយបរទេសគឺអឺរ៉ុបអូយបើតពេលណាគេចូលទៅដល់កន្លែងភីសាអូគេសប្បាយគេណាដោយភាពអំនួតរបស់គេអានឹងហើយដែលនាំទៅដល់ការបំបត្តិចោលនៅការគិតគូអភិរិយម្ហូបខ្មែរសំឡោះខ្មែរហើយយើងគិតថាសំឡោះខ្មែរអន់ទៅមានអ្នកខ្លះនិយាយប្រាប់ថាសំឡោះខ្មែរវាអន់ជាងសំឡោះអឺរ៉ុបអន់ជាងសំឡោះចិនសុំប្រយ័ត្នពាក្យសម្ដីកន្លែងហ្នឹងមានអ្នកខ្លះគេប្រអប់យើងពីក្រៅប្រទេសថាសំឡោះខ្មែរបែបនេះបែបនោះហើយយើងមានប្រតិកម្មអីយើងដែលនាំគ្នាគិតគូអប់រំកូនចៅយើងទេសំទោសណាយកចិត្តទៅដាក់គិត
នៅក្នុងទស្សវត្ស40 50 60ដែលខ្ញុំនៅក្នុងវ័យក្មេងសាលារៀនរបស់ខ្ញុំកុមារីរបស់ខ្ញុំបងមែនរបស់ខ្ញុំទេកុមារីជំនាន់ខ្ញុំរៀនវិជ្ជាមេផ្ទះស្លោដាំហ្មិចកាត់ដីហ្មិចប៉ហ្មិចអីហ្មិចអញ្ចឹងចំណេះដឹងនឹងមាននៅសាលារៀនទៀតហ៎រួនមិនត្រឹមតែចំណេះដឹងមាននៅសាលារៀនកិត្តិយសនៃចំណេះដឹងសាលានេះបានមកអានអវត្តនៅនឹងផ្ទះដែលមាន master ចាំមើលថែទាំនឹងឲ្យតម្លៃគឺម៉ែនៅសម័យដើមកូនស្រីណាដែលពេញវ័យគេអាចតដឹងតែជាកូនភាសាគេបាត់លុះត្រាតែចេះស្លកកោមកឥឡូវមានណាអាកកោនេះមកកាចប់ដាក់ហើយអស់ព្រោះគាត់គិតឃើញថាសំឡកកោនេះលបាយដោយសារជាតិនៃការអប់រំក្នុងគំនិតអប់រំរបស់ជាតិសាសយើងល្វីងមានចប់មានផ្អែមមានប្រហែលប្រហែលមានឆ្លិតឆ្លេមមានមានគ្រប់ទាំងអស់តែដាក់ចូលគ្នាខ្មែរទទួលសារជាតិទាំងអស់ប្រមូលផ្ដុំជាសម្លកកោដូចជាមហូបសាមគ្គីអញ្ចឹងជាងមហូបសាមគ្គីគឺអីទៅគឺសារជាតិទាំងអស់ដែលខ្មែរមានដាក់បញ្ចូលជាតម្លៃនៃកិត្តិយសរបស់ជាតិខ្មែរហើយញ៉ាំទាំងអស់គ្នាគ្មានអ្នកណាទទួលជាតិពីជាតិតែមួយទេសម្លកកោមួយឆ្នាំនឹងរសជាតិតែមួយទេមានអ្នកកើតទីឡើងហ្នឹងមានអ្នកឲ្យចម្លែកកកោជាតិសាសយើងហ្នឹងខ្មែងអាព្រមចូលយកដោដល់ឡើងទេឥឡូវយើងខំប្រឹងឥឡូវសម្លកកោកណ្ដាលយីលើកមួយណាខ្ញុំឲ្យឈ្មោះថា The Solidarity Soup សម្លសាមគ្គីខ្ញុំបាននិយាយនឹងប្រេសិនរឿងហ្នឹងនៅអាមេរិកជោគជ័យគេស្ដាប់យើងគ្រប់គ្នាគេចាប់អរំយើងឲ្យចម្លែកទៅលើបន្លែបបៃតងស្លឹកបៃតងយើងឲ្យចម្លែកតែលើបន្លែផ្អែមបន្លែលនុងបន្លែតសបបន្លែតឡាយបន្លែអីចឹងទៅដែលត្រូវជាមួយនឹងកកូនហ្នឹងយើងឲ្យចម្លែកប្រាប់តាគីទៅថាផលប្រយោជន៍បន្លែមានអីខ្លះគឺទទួលស្គាល់ជាមួយយើងទៅអូវីតាមីនច្រើនណាតែដោយឡែកកូនខ្មែរមិនដឹងថាណាវីតាមីនអញ្ចឹងហ្នឹងជាមូលហេតុមួយដែលនាំឲ្យខ្ញុំគិតថាយីការសិក្សានិងការបង្រៀននៅសកលវិទ្យាល័យបញ្ញាសាស្ត្រជាង10ឆ្នាំកន្លងអញតែភ្លេចគិតរឿងសំឡម៉ែដើម្បីដោះស្រាយកូនកូនទាំងអស់ហ្នឹងបានចេះដឹងអញ្ចឹងគួរតែគោះឡើងរំលឹកឡើងនាំទៅដល់ការចាប់ផ្ដើមនៅឆ្នាំ2010 2011យើងធ្វើផ្ដើមឯកសារមានប៉ុន្តែមិនដឹងថាអ្នកថតមកខ្ញុំយកទុកណាទេមាន banner មានអីចឹងទៅអញ្ចឹងនៅក្រោយឆ្នាំ2010សម្ដាប់មកយើងធ្វើរហូតយើងអត់បានធ្វើនៅសកលវិទ្យាល័យបញ្ញាសាស្ត្រប៉ុន្តែយើងមានការតាំងមហូបខ្មែរយើងមានឯកសារហ្នឹងតាំងមហូបខ្មែរសុទ្ធមកនៅបញ្ញាសាស្ត្របង្អែមខ្មែរមហូបខ្មែរនៅកម្មវិធីចូលឆ្នាំមួយនោះមួយឆ្នាំខ្ញុំភ្លេចហើយអាហ្នឹងក៏ជាកិត្តិយសរបស់ជាតិដែរដែលយើងឲ្យតម្លៃទៅលើសារជាតិរបស់មហូបខ្មែរក្នុងសង្គមហើយយើងធ្វើចំពេលដែលចូលឆ្នាំខ្មែរអានេះយើងបានធ្វើមែនដោយឡែកសំឡម៉ែបន្លែស្រុកស្ដាប់ទៅវារំដំចិត្តអាណិតខ្លួនឯងណាស់ដែលយូរហើយមិនក៏ខំបកកើតនឹងឲ្យចេញមិនក៏ទុកដល់ឆ្នាំ2010នៅបញ្ញាសាស្ត្រតាំងឆ្នាំ1999
ប៉ុន្តែវានឹកមិនដល់ទៅគិតទៅរឿងផ្សេងផ្សេងនោះច្រើនប៉ុន្តែដល់លឹកឃើញហ្នឹងអូត្រូវធ្វើអញ្ចឹងបានតែជួយបង្កើតថ្នាក់សិក្សាអំពីខ្មែរនៅបញ្ញាសាស្ត្រហ្នឹងក្នុងមជ្ឈមណ្ឌលសិក្សាអំពីខ្មែររបស់ខ្ញុំកាលនោះនោមនេះប្រឹងប្រែងធ្វើនោមកូនកូនដែលជំនួយការថ្នាក់ប្រវត្តិសាស្ត្រនិងថ្នាក់ខ្មែរហ្នឹងគឺឈ្មោះថាយុវជនបេសកកម្មសុឆន្ទៈខ្មែរនៅអង់គ្លេសថា KYGM ហ្នឹងក្រុមនេះមិនមែនរបស់សាលាទេតែក្រុមនេះរបស់ថ្នាក់បើកាលឡើងដើម្បីធ្វើជាមូនីទ័ររបស់ថ្នាក់អញ្ចឹងបានជាការងាររបស់គាត់នៅក្នុងថ្នាក់ចំណុចមួយទៀតចូលដល់ប្រតិបត្តិដែលយើងនិយាយថាឥឡូវយើងដឹងពេលវេលាប្រវត្តិនៃការបង្កើតចូលដល់សកម្មភាពថាសកម្មភាពយើងធ្វើអីមនុស្សក្មេងទាំងអស់ចេះក៏ដោយមិនចេះក៏ដោយត្រូវស្រាវជ្រាវមុខម្ហូបខ្មែរទៅស្រោដាំនៅក្នុងទឹកដីមួយដែលខ្ញុំបានទុកសម្រាប់តែបរិច្ចាគអប់រំដែលមានចំនួន25ឆ្នាំហើយទិញដីរាប់ម៉ឺនទុកសម្រាប់អប់រំយុវជនរអរមានម្នាក់ទៀតអ្នកណាធ្វើបានតែខ្ញុំសប្បាយចិត្តណាកុំគិតតែខ្ញុំអួតណាខ្ញុំធ្វើបានដីនេះទុកចោលអញ្ចឹងយកសារតែបានធ្វើហើយធ្វើគេកានឹងដល់ខ្ញុំមោទនភាពក្នុងជីវិតណាដែលបានប្រើប្រាស់ធនធានរបស់ខ្លួនដើម្បីអប់រំសង្គមចឹងសំឡំម៉ែបន្លែស្រុកនៅដីហ្នឹងពេលណាក៏នៅនឹងដែរកូនកូនទាំងអស់ហ្នឹងយល់ដឹងមនុស្សមួយចំនួនបានស្គាល់អញ្ចឹងគេទៅជុំគ្នាអ្នកខ្លះហ្នឹងកូនក៏ចោលដៃញេអត់ដឹងហាំបន្លែម៉េចអត់ដឹងអាហ្នឹងហៅស្លឹកងប់ផងអត់ដឹងអាហ្នឹងហៅអីត្រួយកធំទៅទៀតអត់ដឹងអាហ្នឹងហៅតែផ្ទៃថ្មអត់ដឹងតែអានឹងហៅទៅផ្ទីបឡាអត់ដឹងតែអានឹងហៅទៅផ្ទីអាចមិនបាច់អត់ដឹងហើយយកទៅប្រើអីទេអត់ដឹងតែស្លឹកបាសមិនស្គាល់ពិបាកស្ដាប់ពិតមែនទេតែវាជារឿងបិទពេលដែលយើងចាប់ផ្ដើមភ្លាមកូនកោទាំងអស់នោះចាប់ផ្ដើមស្រាវជ្រាវសួរយាយសួរតាសួរមនុស្សដែលជារៀមច្បងរហូតដល់គាត់ទៅរោសភៅវិជាមីផ្ទះដែលបន្សល់ទុកតាំងពីសង្គមរឿងបញ្ហាស្លោដាំសុំបីតែសំឡោប្រហែលនិងសំឡោស្លោសួរពីនឹងប្រៀបធៀបអត់ដឹងមិនដែលទៅស្រោទៀតមិនដែលទៅញ៉ាំទៀតកូនកូនហ្នឹងដល់ឥឡូវដល់ពេលចូលកម្មវិធីសំឡោម៉ែបន្លែស្រុកហាមដាច់ខាតសំឡោមិនមែនសំឡោម៉ែអាខ្លះវាប្រាប់ដល់លោកគ្រូម៉ែចូលដែរស្លោអីផងគាត់ឆាឆាអើអត់យល់សំឡោម៉ែគឺសំឡោខ្មែរចឹងហៅមើលស្អីខ្លះអ្នកឃើញជាប្រហុកយ៉ាស់ទៅប៉ុន្តែបន្លែអីបន្លែអីធ្វើទៅអីទៅតាមចិត្តរួចកម្មវិធីនោះមានកិច្ចការ3ដែលយើងត្រូវយកចិត្តទុកដាក់ដែលយើងត្រូវបង្កើត1កូនទាំងអស់នៅជុំគ្នាជជែកគ្នាថាយើងស្លអីស្លជាមួយគ្នាភ្លក់ជាមួយគ្នាធ្វើអ្វីលើជាមួយគ្នាញ៉ាំឲ្យអស់ផែនការមួយគឺមិនអស់ក៏ទៅពីនេះដែរញ៉ាំអស់មានន័យថារៀបចំកដនីតញ៉ាំបណ្ណាស្លបណ្ណាតិចប្រៃពេកមិនញ៉ាំអីអត់បានទេត្រូវតែខំកដនីគិតអញ្ចឹងឲ្យបានគេស្លហើយនឹងគេភ័យអាខ្លាចមិនអស់ចុះវាអត់ដែរបានញ៉ាំហ៎បន្តពីដឹងខ្លួនឡើយវាខំប្រឹងស្លដើម្បីបានញ៉ាំគ្រប់គ្នាញ៉ាំអស់បង្ហាញកម្មវិធីទី2ប្រជុំគ្នាជជែកគ្នាស្លហើយបង្ហាញបង្ហាញទៅទាំងអស់គ្នានឹងពុំអង្គុយស្ដាប់ហ្នឹងហើយយើងថតចូលនៃប្រព័ន្ធផ្សព្វផ្សាយរបស់យើងបញ្ជូនទៅក្នុងសង្គមមួយចំនួនណា
តើសំឡនហ្នឹងត្រូវការដំណាំស្រុកអីខ្លះបន្លែស្រុកអីខ្លះសំឡនហ្នឹងត្រូវការគ្រឿងផ្សំអីខ្លះអញ្ចឹងការដែលកូនបានសិក្សារៀនសូត្រមកផ្លែនឹងថ្ងៃហ្នឹងកូនយកមកផ្សព្វផ្សាយសម្រាប់អ្នកទាំងអស់គ្នាដែលមានចំនួនរាប់រយនាក់ចាំស្ដាប់ចាំទទួលយកចេះច្រើនចេះតិចគាត់ប្រមូលយកដើម្បីគាត់ធ្វើប្រុសថ្នាក់របស់ខ្ញុំមិនមែនដូចគ្រូដតីទេស្ដាប់គិតគាត់ហើយបង្ហាញពីរបត់នៃគំនិតនៃការយល់ដឹងរបស់ខ្លួនដាច់ខាតអត់មានរឿងបញ្ហាបើធ្វើលេះលោះនួមទៅដើរលេងមើលសមុទ្រមកវិញដីផ្ងាពោះអត់ទេតែទៅធ្វើសកម្មភាពអញ្ចឹងគាត់ស្ដាប់គាត់គិតគាត់កត់គាត់យកទៅធ្វើការពិចារណាថាតើសំឡងនេះវាមានគុណភាពអីសំឡងវាមានគុណភាពអីដើម្បីបញ្ចុះបញ្ចោទស្សនៈគាត់និងអ្នកដទៃទៀតឲ្យគាត់ឆ្លាញ់ឲ្យចូលរួមចំណែកក្នុងការអភិរក្សសំឡងម៉ែសំឡងខ្មែរហ្នឹងឯងចលនាទី3រួមផ្សំជាមួយនឹងការបង្ហាញប្រាប់ពីមុខបរហូបរួមផ្សំជាមួយនឹងការប្រជុំនេះបង្កើតស្លោដាំបង្កើតគំនិតសាមគ្គីមួយទៀតដើម្បីយើងធ្វើកិច្ចឲ្យតម្លៃទៅលើពុទ្ធសាសនាមួយយកចិត្តទៅដាក់កិត្តថាខ្លួនឯងនឹងចេះសកម្មភាពដូចជាថ្វាយបង្គំលោកចេះធម៌សិល5តិចតិចខ្លះខ្លះឯងដើម្បីអប់រំឲ្យយុវជនទាំងអស់ហ្នឹងមានចំណេះដឹងមួយទៀតក្រៅពីសម្លងម៉ែបន្លែស្រុកឈានទៅដល់ការកើតឡើងនៅការយល់ដឹងអំពីគុណធម៌សិលធម៌បែបពុទ្ធសាសនាយើងឆ្លៀតអប់រំពួកកន្លែងយើងមានចឹងបានអរគុណគុណាព្រះអង្គច្រើនណាស់ដែលលោកបានជួយឥឡូវនេះយើងឈានដល់ធ្វើអីហើយឥឡូវបញ្ចប់ដល់ការធ្វើអីចូលទៅដល់គុណប្រយោជន៍សំឡងម៉ែបន្លែស្រុកស្ដាប់ទៅរំដំពាក្យមែននៅពេលយើងតាក់ទាញបេះដូងយុវជនយុវវ័យនេះយើងឲ្យស្គាល់សំឡងម៉ែយើងតាក់ទាញទឹកចិត្តរបស់គេឲ្យអភិរក្សសំឡងម៉ែនាំទៅដល់គិតគូអំពីដំណាំស្រុកមកផ្នែកទៀតយើងសួរថាតសក់ប្រើមកធ្វើសឡំម៉ែអីខ្លះតើតសក់នៅណាដាំលើចការណាចម្លើយនៅដំណាក់កាល2011 0អត់មានអ្នកណាឆ្លើយនៅណាទេដាំលើចការណាអត់ដឹងទេដឹងតែនៅសាដាំកោទៅទិញវិផ្សារបានទីយើងសួរតទៅទៀតតែបន្លាយដល់ទីទៀតដំណាំដល់ទីទៀតដែលផ្គត់ផ្គង់ឲ្យសំឡងម៉ែហ្នឹងសំឡងខ្មែរហ្នឹងមានអីខ្លះទៀតវាមានដំណាំមើមមកទល់នឹងពេលនេះខ្លួនយើងសួរដំណាំមើមដែលជាបន្លាយមានអីខ្លះដឹងនៅតឡងទេអត់ដឹងអីទេវ៉ាវអាណិតកូនយើងហ៎ហើយសួរថាតើវាជាប្រយោជន៍ទេនៅពេលដែលកូនយើងស្គាល់ចឹងគឺការការពារអភិរក្សនៃវប្បធម៌ដែលយើងមិននិយាយតែមាត់ទេយើងធ្វើហើយបញ្ញាសាស្ត្រយើងធ្វើខ្ញុំធ្វើអញ្ចឹងដូចនាំគាត់ស្រាវជ្រាវដំណាំមើមគាត់មានអីខ្លះដំណាំស្លឹកមានអីខ្លះណែដំណាំផ្លែមានអីខ្លះដំណាំវល្លិមានអីខ្លះណែដំណាំអរិយថាព្រៃមានអីខ្លះដែលយើងយកមកស្លយកមិនខំប្រឹងកើតអូបកកើតបានជឿណាបកកើតបានជឿណាគាត់ខំប្រឹងទៅរកអាខ្លះនេះហ៊ាននិយាយពាក្យដំណាំនោះតែមិនស្គាល់ដំណាំនោះមិនខ្មិចផង
តែគាត់បាននៅពេលគាត់ធ្វើ presentation ក្នុងថ្នាក់ទោះបីគាត់អ្នកនិយាយនេះក៏មិនដឹងដំណាំនឹងមាត់មិនខ្មិចទេប៉ុន្តែអានោះថ្នាក់នឹងមាន2 3ណាស់ដឹងវាបង្ហាញវាធ្វើឲ្យចំណេះដឹងទូទៅបាទដំណាក់កាលទី2ដែលយើងបានធ្វើក្នុងកំឡុងឆ្នាំ2014នេះចំចាំបានពេលនោះហងជួនតរុនក៏ឡើងកាន់កាលជារដ្ឋមន្ត្រីសុខអប់រំហ្នឹងមានកម្លាំងតម្រង់អប់រំច្រើនបង្កើតកម្មវិធីកសិកម្មដំណាំស្រុកភ្លាមប្រពុះគាត់ដឹង3ឆ្នាំហ្នឹង2011 2012 2013គាត់ដឹងហ่ะនេះគាត់ដឹងដំណាំអីដំណាំអីព្រោះរៀនផ្នែកស្តាឌីហើយរៀនប្រវត្តិសាស្ត្រទៀតគាត់ចាប់ដើមជោគជាប់ដឹងដំណាំអីអញ្ចឹងនាំកម្មវិធី1តោះដាំដំណាំស្រុកកសិកម្មដំណាំស្រុកទីវាកសិកម្មដំណាំស្រុកកម្មវិធីធ្វើអីម្នាក់ម្នាក់ត្រូវមានឬក៏មកក្រុមត្រូវមានដើមជាមើមជាស្លឹកជាផ្លែដែលយើងចាត់ទុកទៅជាដំណាំស្រុកតរោណាមកខ្ញុំមិនដឹងទេអាខ្លះវាខ្ជិលវាយល់លមៀតមកដាំខ្ញុំមកកប់ទៅ3 4ថ្ងៃមកដោះអូដំណាំស្រុករបស់វាហើយត្រូវមកវាមិនខ້ອຍខ្ទឹមខ្ញុំដាក់ដាំទៅត្រូវវាទៅណែមកអាខ្លះទៀតយកស្លឹកបាសដាំបាសមកដាំអូដោះប្រឡូកមកបានស្លឹកមកពេញប៉ោះតែជាអកុសលដាំលើដីនោះនេះណាអ្នកថែគាត់ត្រូវចាត់តាំងក្រុមរបស់គាត់ម្នាក់ណាទៅស្រោចហើយចំណាយផ្លូវពីបញ្ញាសាស្ត្រដល់ទីនោះ20គីឡូដែរណាគ្នាពិបាកមែនទែនអញ្ចឹងទេតំណាប់អូនមិនប្រកដីទេទឹកមានបើកខែប្រាំងអត់ទឹកបើកទឹកទៅចាំគ្រូចេញលុយភ្លើងព្រើចាំអញ្ចឹងលុយតែធ្វើម៉េចតំណាប់ឲ្យរស់នេះទឹកចិត្តដែលខ្ញុំចង់ប្រើប្រាស់នៅគំនិតរបស់ខ្ញុំដើម្បីសង្គមខ្ញុំដែលខ្ញុំចិត្តនិយាយថានាំលីរ៉ូទៅចំណាយទ្រព្យធនចំណាយចំណេះដឹងចំណាយកម្លាំងនឹងទីតាំងហើយយើងបំផុសគំនិតនៃការដាំនឹងទៅទីបំផុតដល់សកម្មភាពសំឡម៉ែបន្លែស្រុកឲ្យទៅបេះផលឲ្យគាត់ដាំនោះយកមកស្លតែ 1% មិនបានបងអ្នកចង់ស្លមកជូពេញប៉ោះដាំពេញប៉ោះ10ដើមផ្លែ2ឲ្យមកស្លអីអញ្ចឹងទីនំនេះសើចនំគ្នាគិតនំនេះពិចារណាយល់ដឹងដល់កសិករដែលខំថែទាំដំណាំយកមកលក់តែបាក់ប៉ុណ្ណាអញ្ចឹងកូនសិស្សដែលមានអាចំទាស់កចោអានៅផ្ទះវិឡាទំនឹមនៅម៉ាស៊ីនជាបើទូទកមានអីដឹងខ្លួនហើយតែខ្លួនឯងបានអីដើម្បីញ៉ាំមួយថ្ងៃតាមតម្លៃរបស់កសិករដែលធ្វើកសិកម្មនោះហើយយើងអត់នាំគ្នាលើកតម្កើងយើងនាំចូលពីបរទេសអត់លើកតម្កើងកសិករយើងលែងដាំអូខេនឹងគឺគោលបំណងមួយដើម្បីបំផុសគំនិតលើកតម្កើងតម្លៃនៃកសិកម្មដំណាំស្រុកណែដល់ពេលអញ្ចឹងសិតតែឃើញមានផ្សារចាប់ដើមនៅកំឡុងឆ្នាំ2015-16 ហ្នឹងផ្សារអីដឹងគេដឹងផ្សារអីគេប្រាប់ពីអង់គ្លេសណា organic នៅបឹងកង់ប៉ុនគេឃើញបាត់សឹកតែបន្លែធម្មជាតិបន្លែជីវគីមីដាក់ឲ្យពេញដល់យូរយូរទៅមានអ្នកខ្លះទៅទិញប៉ះចំបន្លែគីមីទៅហែលព្រោះគាត់បន្លំឈ្មោះប៉ុន្តែក៏យល់របស់យើងមកលក់បន្លំអ្នកហូបឥឡូវនេះយើងមានបញ្ហាច្រើនដែលយើងអត់ដាំ
ឥឡូវយើងចង់ប្រយុទ្ធតទៅទៀតដើម្បីឲ្យអាកសិកម្មដំណាំស្រុកផុសឡើងសំឡោមម៉ែបន្លែស្រុកចាប់ផ្ដើមបានជាង10ឆ្នាំហើយប៉ុន្តែកសិកម្មដំណាំស្រុកយើងនៅឡើយត្រូវគំនិតគិតទេតើធ្វើយ៉ាងម៉េចដើម្បីផ្សារភ្ជាប់សំឡោមម៉ែបន្លែស្រុកឲ្យចេញទៅជាការដាំដុះដែលកូនកូននឹងអាចធ្វើបានគេសើចអេថ្នាក់ដំសុទ្ធសាឲ្យគ្នាដាំអីណានេះគេធ្វើដូចបឋមចាំមិនធ្វើតាមយូរមកអត់យឺតពេលទេនៅពេលដែលយើងមិនបានធ្វើអីមួយជាគ្រឹះរបស់ជាតិចាប់ផ្ដើមពីពេលដែលយើងនឹកឃើញចាប់ផ្ដើមបន្តទៅយើងនឹងទទួលបានផលយ៉ាងហោចណាស់គាត់បានដឹងគាត់បានជ្រាបដើម្បីផ្ដល់កិត្តិយសតម្លៃរបស់ជាតិសាជីវសរុបមកវិញផលប្រយោជន៍ដែលសំឡងម៉ែបន្លែស្រុកវាផ្សារភ្ជាប់ឲ្យមនុស្សនឹងជក់ចិត្តគិតអំពីភាពខ្លាំងភាពឆ្ងាញ់ភាពមានប្រយោជន៍នៃសំឡងនោមនៃសិក្សាអំពីត្រួយ7មានប្រយោជន៍អីខ្លះនោមនៃសិក្សាអំពីស្លឹកបាសមានប្រយោជន៍ខ្លះរហូតដល់យើងដឹងថាអ្វីទាំងអស់នោះគឺជាផលប្រយោជន៍សម្រាប់សារពាង្គកាយយើងដែលមិនមែនរឿង strawberry cherry blueberry នោះទេប៉មនោះទេតាប្រាំបាជូននោះទេរបស់ខ្មែរមានសំបីតែចេកខ្ចីយកមកស្លឬក៏យកមកមកជ្រលក់ជាលក់ជួយដល់កាពះចេកខ្ចីរកឃើញប្រកបប្រជាដែលគ្រូផ្សំឆ្នាំបុរាណរបស់យើងនិងអ្នកបុរាណរបស់យើងនិយាយចំមកឈឺកាពះញ៉ាំចេកខ្ចីឃើញលពៅជួយពវៀតបែងប៉ោះជួយដល់វីតាមីន D សំបីតែតកូនហ្នឹងដល់នៅលើទឹកវៀនលើដីនាំនេះដល់ជន់តែមានប្រយោជន៍ច្រើនមានប្រយោជន៍ច្រើនណាជួយដល់ឈាមក្រហមទៀតតកូនហ្នឹងដល់លេចលេងបែរអាតកូនអញ្ចឹងគេតែដាំដាក់ជីឲ្យវាធំតកូនចិនសសជីឆ្នាំញ៉ាំហើយរីផ្ទីពីដើមគេបេះទៅតាមទៅអត់ទេឥឡូវដាំស្លឹកល្អណាស់បញ្ចប់នៅគំនិតនេះត្រង់ផលប្រយោជន៍មកឯងតើប្រទេសជាតិយើងត្រូវការទេការយល់ដឹងពីកូនចៅជំនាន់ក្រោយរបស់យើងដើម្បីអភិរក្សសំឡោជាតិសំឡោខ្មែរសំឡោម៉ែតើប្រទេសជាតិយើងត្រូវការកូនចៅយើងស្គាល់អំពីអ្វីដែលជាមូលធននៃចំណេះដឹងអំពីបន្លែស្រុកខ្មែរទេដើម្បីដាស់តឿនសតិសម្បជញ្ញៈកសិករយើងឬអ្នកទាំងឡាយហ្នឹងដាំឡើងវិញដាំប្រទេសបានត្រួយមេទេស្លបហើបបានក៏បានដាំដនូងដាំតឡាចធ្វើត្រឹងទៅបានរកកន្លែងណាស្អាតខ្ញុំបានដឹងបន្ទល់ពេលនេះមានអ្នកដែលគេមានបណ្ដាស័កយុះខ្ពស់អ្នកដែលគេមានដីគេធំគេអ្នកមានលុយចាយគេមិនដែលទិញបន្លែពីផ្សារទេហើយគេក៏មិនដែលទិញរបស់ជាសាច់ពីផ្សារដែរគេចិញ្ចឹមខ្លួនគេគេដាំខ្លួនគេគេប្រើបុគ្គលិករបស់គេដាំគេផ្ដល់ថវិកាឲ្យអ្នកដាំនៅក្នុងដីលើរបស់គេដែលមានបាច់តាជាងអញ្ចឹងទៅគេធ្វើស្រែនោះគេទៀតដាំទោះបីតែធ្វើស្រែក៏គេធ្វើលុយគេទៀតគេអត់ដៃចេញមកក្រៅទេអញ្ចឹងបានគេនឹងមិនសូវឈឺប្រមាណទេលើកលែងតែអ្នកដែលវាផឹក
ដល់ថាគាត់ថាចំណៃចំណុកហ្នឹងគេហូបតែរបស់ដែលគេធ្វើបានដល់ខ្លួនគេនោះដីលោករបស់គេហ្នឹងគេរស់ហើយគេមានណោះគេមានណោះចេះគេចែកលុយទៅលើអ្នកដាំអ្នកដោះទៅគេចែកលុយទៅលើទឹកដីគេទៅហើយគេដាំទៅគេបានទទួលផលប្រឡាយគេស្បីគេបោះគេទាំងអស់គេរស់ប៉ុន្តែដល់យើងអ្នកក្រីក្រឬកសិករវិញអត់ចេះដាំចាំតែទិញហើយប្រាប់ពាក្យថាក្រចឹងយើងបដូរអាកំណត់ហ្នឹងទៅស្រឡាញ់សំឡោម៉ែឲ្យកិត្តិយសសំឡោជាតិនោមគ្រាសិក្សាអំពីអ្វីដែលជាបន្លែស្រុកបន្លែព្រៃដែលយើងយកមកប្រើប្រាស់បានហ្នឹងសូមជម្រាបណារឿងទាំងអស់នេះបាត់ជាប្រវត្តិនៅក្នុងសម័យខ្មែរក្រហមនៅក្នុងសម័យខ្មែរក្រហមពិតមិនតែមានបាយរួមរងបាយរួមតែពួកខ្មែរក្រហមមិនដែលបណ្ដោះមនុស្សខ្មែរជាយុវជនហ្នឹងស្គាល់សម្លោះម៉ែស្គាល់សម្លោះខ្មែរស្គាល់បន្លែស្រុកអីទេជីវិតដ៏វាលទានដ៏ទុរភិក្សនៃសម័យកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែ20ថ្ងៃមានតែទឹកស្ងោក្បាលត្រីមានតែទឹកស្ងោត្រីប្រឡាក់មានតែគុណហាន់ដាក់ចូលដើមចេញដាក់ចូលតែប៉ុណ្្នឹងនៅក្នុងបាយរួមរបស់គេមិនដែលថាហោថ្ងៃនេះបងប្អូនទាំងអស់គ្នាយុវជនយើងនឹងស្គាល់សម្លោះកកោខ្មែរមានអីខ្លះមេខ្លះអត់ដែលមានទេអាហ្នឹងបំផ្លាញតាំងពីពេលហ្នឹងមកហើយវាធ្វើឲ្យឃ្លានវិញវាធ្វើអស់សង្ឃឹមនោះអីយុវជនយុវនារីអត់ហ៊ានយកចិត្តទៅដាក់គិតថាអូខ្ញុំចង់ញ៉ាំកកោហ៊ានបើគេវាយតម្លៃថាពួកអនុធនពួកនីតុនមិនព្រមតាមបដិវត្តអញ្ចឹងណាអ្នកខ្លះលួចទៅព្រៃទៅបេះស្លឹកនេះទៅបេះស្លឹកនោះមើលសត្វខ្ញុំនឹងឯងទៅមើលសត្វអាសត្វវាស៊ីស្លឹកនេះអូវាស៊ីអញ្ចឹងអញស៊ីបានបេះមកយកមកទៅពីយកមកស្ងោចុកមាត់ទៅអញ្ចឹងបានទីយើងមានអាបន្លាយលើតាមព្រៃមួយចំនួនហ្នឹងប៉ុន្តែมันបានកត់ត្រាជាតម្រាដើម្បីអប់រំថាអូក្នុងព្រៃក៏មានបន្លាយដែរមនុស្សយកទៅទទួលទានបានយកទៅស្លបបានហើយមានប្រយោជន៍ដល់សុខភាពប៉ុណ្ណាអត់មានណាធ្វើកើតព្រោះខ្លាចគេចាប់យកទៅសម្លាប់ព្រោះអាចារ្យណាយើងយកមកដាក់ក្នុងអាដេញកប៉ុងអញ្ចឹងថាយើងស្ងោទៅដាក់គេថាឯកជនបងអំបិលបន្តិចទៅថាឯកជនគេយកទៅសម្លាប់អញ្ចឹងអត់មានដឹងអីទេមានប្រាប់អីទេហើយមិនដែលបានកត់ត្រាឯកាទេខ្ញុំប៊ីនឹងគេយកទៅសម្លាប់ដោយសារតែអបដូលព្រិចចឹងបញ្ចប់នៅគំនិតថ្ងៃនេះសំឡោម៉ែបន្លាយស្រុកឈានទៅដល់ការបង្កើតដោយឆន្ទៈដើម្បីឧត្តមប្រយោជន៍របស់ជាតិក្នុងការចងចាំពីដំណាំស្រុកនិងកសិកម្មដំណាំស្រុកសូមអរគុណ